กัมพูชาจะตกปัญหาโรฮิงญาชีปัญหาประเทศโลกระบบภูมิลูกเตี้ยบังแทกการดำลังสร้างอังกฤษเพื่อดำเนินเรียกปะประชังเฟอร์ไลน์ตามและคันติกะการเงียซีแม่แทกตัวทัศน์ศาสตร์กรอบมิ้นจานการล้างเลือบปวดบาดและบาดด้านระบบหนุ่มได้มีทิศหนุกสมัยอเมริกาจะตกสมปองอภิเษกจมูกจะปนแทกจิกเรื่องในสถานภาพโลกระบบบอลลูกแบกนาการเลื้อยแทกการคุมเรื่องของใครเพื่อระดับการคล่องประเทศบาดังและมิ้นกำลังขู่บาดังตามจุดนิการโฆษณาดำใบคลายเชื่อมจากประเทศจอมเกล้าโอลัมปิกชนะปีป้อนม
ចាប់ផ្ដើមពីការបញ្ជាក់ថាកម្ពុជាកំពុងការពនប៉ងធ្វើអន្តរជាតិទៅពាណិជ្ជកម្មបញ្ហារស់ហិញ្ចាទីដោយចាត់ទុកបញ្ហានេះជាបញ្ហារបស់ប្រទេសភូមាលោកបាតាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលក្នុងឱកាសដែលប្រមុខរដ្ឋាភិបាលកម្ពុជាកំពុងជួបប្រធានតំណាងអន្តរជាតិបានលើកឡើងថាកម្ពុជាគួរតែចូលរួមដោះស្រាយសឹងភារៈជួនព័ត៌មាននេះ លោកខៀវកញ្ញារ៉តរដ្ឋមន្ត្រីក្រសួងព័ត៌មានបានសរសេរនៅក្នុងទំព័រ Facebook របស់លោកថាកម្ពុជាមិនយល់ស្របលើការប៉ុនប៉ងធ្វើអន្តរជាតិទៅពាណិជ្ជកម្មបញ្ហារុះហិញ្ចាទេការលើកឡើងរបស់កម្ពុជានេះធ្វើឡើងខណៈពេលដែលលោកនាយករដ្ឋមន្ត្រីជួបលោកប្រធានអ្នកដៃភូមិមានថនចនៅវិមានសន្តិភាពនៅព្រឹកថ្ងៃទី4ខែកុម្ភៈលោករដ្ឋមន្ត្រីក្រសួងព័ត៌មានបានដកស្រង់ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាកម
ในขนมสำนำเรื่องอำเภอหังซาแต่เลยจุนเชียดรูหิงยาเพื่อกิพูเมียทะเลาะบานิเย่กลางรุ่มเลิกรถทับปีบาลมาเลซีก็มาลุกได้โจกกระจับเตยขนมระบอกลุนสมจมีจุนท่าปฏิพูเมียกันลองเมื่อมันได้จับตุกจุนเชียดเพื่อเตยรูหิงยาได้การศาสนามุสลิมลุกเชียประชีจุนระบอกลุนลายอำเภอหังซาหนึ่งจมลูศาสนาเนื้อเพื่อทางจึงพูเมียบ้านบรรดาเอาจุนเชียดรูหิงยารอบมือเนี่ยรุดกิคลุนพลุกตะพลุกได้เจนปีพูเมียสำดาวตะบองขลาดได้อันโดนีซีไทยหนึ่งมาเลซี อาตัยตาอายการรัฐตูตกัมพูชีประจำประเทศอันเดียลกศกซาดบานตะตูมรณะเพียบหลบศกซาดบานตะตูมรณะเพียบหลบศกซาดคือเชียร์ติปศกซาดรัฐทัพปีบาลกัมพูชีนังชีอนุประเทศองค์เพียบปอร์มิ้นนังปฏิกรรมรอฮันในตีสไนกากระนั้นร่วมมันตรี โลกเตี้ยบังรมันเตยกระทรวงการปีชีดบัตรอาหารการปิดให้ที่ปีแคร์กุมแพะแท้การดำลังสะองกระดาษเวียดดำนางริกนาป้าสังตูจีดการปิดชั้นปีปอนดับแปรมคือทัวร์ล้างติดตามจับแหลกคันติกะในกองยุทธปลดแคมระพุมมันการบรรจัยยางหรือเชิดทัวร์ลาบรรทออปีการประกาศระบาดโลกในยุโรปมันเตยหุ่นแสนมันเอาระบาดมันเตยจำนวนใบรูปขนมไม่หลงเตี้ยบังพ้องโจบัมเพลินในสัพเพียตามการสนาส่งระบาดคณะป้าสังตูจีดเหตุดำลมอัดป้อนเมนี ชายตอบหนึ่งสำนวนเนี่ยทราบผลมีจุ่มเป็นการดำลังสะองกระดาษจำนวนใบเนี่ยได้บานวีเนี่ยดำลังที่คณะปะประชังปีเนี่ยเอารองระบุการปีไปกันลองเต้ลูกเตี๋ยบานยิ่งรอดมันตรีกระทรวงการปีชีดบานมันแจ๊ะฉบับฉบับท้ากระทรวงบานอนุวัตติดตามฉบับหนึ่งสอบติดตามและคันติกะระบอกกองยุทธภูมิแคมระพูมันชีพิเศษคือเฟื่องล้างสอบติดตามเปเวเลเจเนี่ยไม่ยากไปเตี๋ยจุ่มเป็นการเลือกล้างท้าให้ระบายบานเป็นการดำลังสะตลอดจุ่นได้มันตอนบานบ่มเป็นตู้ครบจำนวนติดตามอ่
ហើយពេលនេះពួកគេក៏ត្រូវបានដោះលែងឲ្យមានសេរីភាពវិញរួចមកហើយដែរចំណែកលោកអេងឆៃអៀងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានលើកឡើងថាការដំឡើងសាក់នេះគឺជារឿងមិនសមស្រប
វាជាការរំលោភច្បាប់រួមទាំងលក្ខន្តិកៈកងយុទ្ធពលខេមរៈភូមិន្ទក៏ដូចជារដ្ឋធម្មនុញ្ញកម្ពុជាដែរលោកបន្ថែមថាជាធម្មតាអ្នកដែលមានទោសគេមិនអាចតម្លើងសាកអោយទេហើយការតម្លើងសាកនេះមិនដឹងជាយោងទៅលើច្បាប់អ្វីនោះទេសូមបញ្ជាក់ថាការពីពេលថ្មីៗនេះប្រមាណសត្វបានបង្កប់តែងតាំងវរៈសេនីយ៍ឯកចំនួន 2 រូបឲ្យទៅជាឧត្តមសេនីយ៍ត្រីដែលក្នុងនោះមានអង្គរៈម្នាក់ទៀតឈ្មោះលោកចៃសរិទ្ធដែលបានប្រាស់ប
ក៏ទើបតែទទួលបានការឡើងឋានន្តរស័ក្តិពីវរៈសនីទោទៅជាវរៈសនីឯកកាលពីឆ្នាំ2015ធ្វើឲ្យអ្នកតំណាងរាស្ត្រទាំងពីរអ្នកនោះគឺលោកញយចម្រើននិងកុងសភារងរបួសនិងត្រូវបានបញ្ជូនទៅព្យាបាលនៅបរទេសជនដៃដល់ទាំង3គឺបានបង្ហាញមុខសារភាពទោសហើយសាលាដំបងរីទីព្រំពេញបានសម្រេចផ្តន្ទាទោសពួកគេទាំង3នាក់ដាក់ពន្ធនាគារម្នាក់ម្នាក់4ឆ្នាំក៏ប៉ុន្តែទោសនេះអនុវត្តក្នុងគុកបានតែម្នាក់ម្នាក់1ឆ្នាំប៉ុ
ដែលត្រូវបានគេលួចប្លន់ដោយគ្រឹះនឹងផ្ទះសម្បែងលោកសំដងស៊ីដាបានសរសេរសារខ្លីតាមរយៈទំព័រ នេះពេលថ្មីថ្មីនេះមានការលើកឮជាព័ត៌មានជាញឹកញាប់ពាក់ព័ន្ធទៅនឹងគ្រោះថ្នាក់ដែលមានផ្ទុះនៅកម្ពុជាគិតត្រឹមរយៈពេលមួយខែជាងបានឆ្នាំ2017អ្នកដែលរងគ្រោះដោយសារគ្រាប់មានផ្ទុះមានទៅដល់6នាក់ដែលក្នុងនោះមានស្លាប់3នាក់និងរបួស3នាក់ឧបតវហេតុផ្ទុះមានផ្ទុះនេះភាគច្រើនកើតឡើងចំពោះប្រជាពលរដ្ឋហើយជាពិសេសគឺនៅចំពេលដែលពួកគេកំពុងតែដើរល្បាតព្រៃនិងរករកស៊ីផ្សេងៗនៅតាមបណ្ដាព្រៃភ្នំនានាល
លោកហេរតនាគណនាយកមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅព្រឹកថ្ងៃសៅរ៍នេះថាកត្តាគ្រោះថ្នាក់ពាក់ព័ន្ធទៅនឹងករណីរំដោះមីននេះភ្នាក់ងារអាចបណ្ដាលមកពីការរំដោះមីននិងការដាល់ល្បាតព្រៃនៅក្នុងតំបន់ព្រៃភ្នំដែលមានភាពស្មុគស្មាញស្មុគស្មាញត្រង់ថាភ្នាក់ងារតំបន់ទាំងនោះគឺជាចម្រាក់ភ្នំព្រមទាំងជាតំបន់ដែលពោពេញទៅដោយព្រៃឈើស្ដុក ដែលប្រជាពលរដ្ឋរងគ្រោះដោយសារមានផ្ទុះជាហោហែនាពេលដើមឆ្នាំ2007នេះភិជ្រាងកាត់ឡើងដោយសារតែពួកគាត់បានដើររករកនិងល្បាតព្រៃនៅក្នុងតំបន់ថ្មីដែលពុំទាន់បានឆ្លងកាត់យុទ្ធនាការរំដោះមានន័យលោកបានបន្ថែមថាគ្រោះថ្នាក់នៃមានផ្ទុះមួយចំនួនអាចកើតឡើងជាយថាហេតុផងដែរដោយសារតែវាអាចផ្ទុះនៅក្នុងឆ្នាំនេះឬក៏នៅក្នុងឆ្នាំក្រោយ គួយដឹងថាភិជ្រាងនៃគ្រោះថ្នាក់កើតឡើងចំពោះតែប្រជាពលរដ្ឋដែលកំពុងតែដើរល្បាតព្រៃច្រើនជាជាងបុគ្គលិករបស់អង្គភាពរំដោះមីននៅក្នុងនោះដែរមានបានផ្ទុះឡើងនៅចំពេលដែលពួកគាត់កំពុងតែធ្វើកសិកម្មស្រែចម្ការដោយប្រើប្រាស់ត្រាក់ទ័រភ្ជួរស្រែហើយប៉ះទៅលើមីនតោនផ្ទុះភ្លាមៗនៅនឹងកន្លែងតែម្ដងឆ្លើយតបទៅនឹងបញ្ហានេះអគ្គនាយកមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាបានបន្ថែមថាអង្គភាពបានដាក់ប្រតិប
ក្រៅពីនេះលោកបានបញ្ជាក់ថាតាមពិតទៅអត្រាគ្រោះថ្នាក់នៃក្របមីនក៏បានថយចុះមួយកម្រិតផងដែរថយចុះគឺដោយសារតែអង្គភាពបានដាក់គោលដៅនិងបេសកកម្មនៅចំតំបន់ដែលមានមីនច្រើនព្រមទាំងកិច្ចសហការជាមួយនឹងប្រជាជននៅតាមមូលដ្ឋានក៏ដូចជាអ្នកបងសម្អាតមីនផងដែរមួយវិញទៀតអង្គភាពនិងពង្រឹងនីតិវិធីនិងវិន័យតាមរយៈការវឹកវរនិងពង្រឹងសមត្ថភាពរបស់ពួកគាត់ព្រមទាំងបង្ការនីតិវិធីថ្មីៗដើម្បីដោះស្រាយបញ្ហាស្មុគ
ក្រុមប្រឹក្សាធម្មនុញ្ញកាលពីថ្ងៃសុក្របានសម្រេចច្រើនចោលបណ្ដឹងតវ៉ាឲ្យលោកឈ្មោះចេញពីបញ្ជីបោះឆ្នោតថ្មីចំនួន23បណ្ដឹងថែមទៀតហើយតាមរយៈការប្រជុំពិនិត្យនិងពិភាក្សានៅថ្ងៃសុក្របក្រុមប្រឹក្សាធម្មនុញ្ញសម្រេចច្រើនចោលហើយរដ្ឋាការសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យលើដដែលការសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញគឺជាសេចក្តីសម្រេចស្ថាពរបិទផ្លូវតវ៉ាសូមបញ្ជ
ដែលបានប្រតិការពីថ្ងៃទី6ខែកុម្ភៈខាងមុខនេះនៅឯទីស្តីការក្រសួងវេទិកានឹងរៀបចំឡើងក្នុងគោលបំណងអនុញ្ញាតឲ្យថ្នាក់ដឹកនាំនិងមន្ត្រីជំនាញនៃក្រសួងស្ថាប័នរដ្ឋនិងតំណាងដៃគូអភិវឌ្ឍក៏ដូចជាសហគមន៍មូលដ្ឋានពិនិត្យនិងវិភាក្សាលើវឌ្ឍនភាពការងារនៃការអនុវត្តស្មារតីវេទិកាស្តីពីការការពារនិងអភិរក្សធនធានធម្មជាតិដែលបានប្រតិការពីថ្ងៃទី21ខែសីហាឆ្នាំ2016 ក្រសួងអប់រំយុវជននិងកីឡានឹងរៀបចំការប្រកួតប្រជែងការអានការស្មូតកំណាប់និងការតែងនិពន្ធជាលើកដំបូងទាំងផ្នែកក្រមជាតិនិងផ្នែកជាតិដើម្បីជ្រើសរើសឲ្យសិស្សចូលរួមការអានក្នុងទិវាអំណានាថ្ងៃទី11ខែមីនាខាងមុខនេះការប្រកួតប្រជែងនឹងប្រព្រឹត្តទៅនៅថ្ងៃទី9ដល់ថ្ងៃទី10ខែមីនានៅឯសាលាតិចណូ ក្នុងឆ្នាំ2017បាតុភូតព្រះអាទិត្យចាំកណ្ដាលកំពូលប្រាសាទអង្គរវត្តនិងឯកើតមានចន្លោះថ្ងៃទី20ដល់ថ្ងៃទី21ខែមីនាចន្លោះម៉ោង5ដល់ម៉ោង7ព្រឹកនេះបតាមសេចក្តីជូនដំណឹងរបស់ក្រសួងទេសចរក្រសួងបានដឹងទៀតថាខ្លួននឹងរៀបចំការប្រកួតប្រជែងថតរូបសែលហ្វីដើម្បីជ្រើសរើសរូបថតមានអ្នកគាំទ្រច្រើនជាងគេពីលេខ1ដល់លេខ3ដោយទទួលបានលិខិតសរសើរនិងរង្វាន់លើកទឹកចិត្ត50,000រៀលដល់1,000,000រៀលសូមជម្រាបជូនថាបាតុ
យើងសូមងក់យើងសូមងាកមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញមន្ត្រីការពិចិត្រអាមេរិកលោកចាម៉ាស់ម៉ាទីបានប្រាប់សមាភិកីជប៉ុននៅថ្ងៃសៅរ៍នេះថាសម្ព័ន្ធភាពអាមេរិកនិងជប៉ុនគឺជាចំណុចស្នូលនៃស្ថិរភាពក្នុងតំបន់និងថាសម្ព័ន្ធភាពនេះនឹងបន្តទៅមុខទៀតយ៉ាងរឹងមាំជាទីបំផុតសូមជម្រាបជូនថាលោកចាម៉ាទីបានទៅដល់ប្រទេសជប៉ុននៅថ្ងៃសុក្រម្សិលមិញសម្រាប់ដំណើរទស្សនកិច្ចរយៈពេល 2 ថ្ងៃក
សម្ព័ន្ធភាពរវាងអាមេរិកនិងជប៉ុនគឺជាគ្រឹះនៃសន្តិភាពវិបលភាពនិងសេរីភាពនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនេះគឺជាអ្វីដែលប្រមុខការពិជាតិអាមេរិកលោកជេម៉ាទីសលើកឡើងប្រាប់សមាភិកីជប៉ុនគឺលោកស្រីថូម៉ូមីអ៊ីណាដាក្នុងជំនួបនៅទីក្រុងតូក្យូនាថ្ងៃសៅរ៍នេះអាមេរិកនិងជប៉ុនគឺជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធនឹងគ្នាជាច្រើនទសវត្សរ៍មកហើយប៉ុន្តែចុងក្រោយនេះជប៉ុនបានសម្
ប្រធានាធិបតីបារម្ភប្រថានៅក្នុងអំឡុងពេលឃោសនាបោះឆ្នោតលោកត្រាំបានព្រមមានដកតបអាមេរិកចេញពីជប៉ុននិងកូរ៉េខាងត្បូងប្រសិនបើប្រទេសទាំងពីរនេះមិនបងលួយឲ្យអាមេរិកអាមេរិកដែលចំណាយលុយប្រមាណ5000លានដុល្លារសម្រាប់កងទ័ពអាមេរិករាប់ម៉ឺននាក់ដែលចូលជើងនៅជប៉ុននិងកូរ៉េខាងត្បូងប៉ុន្តែយ៉ាងណាក៏ដោយតាមរយៈដំណើរការសាកិលនេះប្រមុខការពិចិត្រអាមេរិកបានធានាថាសម្ព័ន្ធភាពរវាងអាមេរិកនិងជប៉ុននឹងបន្តទ
ហើយនឹងថែអាមេរិកនឹងឈរប្រកាសស្មើជាមួយជប៉ុននឹងថាអាមេរិកនឹងឈរប្រកាសស្មើជាមួយជប៉ុនប្រឈមនឹងការគំរាមកំហែងពីប្រទេសដទៃសូមជម្រាបជូនថាមុនធ្វើដំណើរមកជប៉ុនលោកចេម៉ាទីសបានចំណាយពេល 2 ថ្ងៃនៅកូរ៉េខាងត្បូងនៅទីនោះរដ្ឋមន្ត្រីការពារជាតិអាមេរិកបាននិយាយធានាការពារសម្ព័ន្ធមិត្តរបស់ខ្លួននៅចំពោះមុខការវាយប្រហារនុយក្លេអ៊ែររបស់កូរ៉េខាងជើងលោកថារដ្ឋការវាយប្រហារទៅលើអាមេរិកនឹងប្រទេសសម
រដ្ឋាភិបាលអាមេរិកបានលោកដូណាល់ត្រាំនៅសប្តាហ៍នេះបានព្រមមានអ៊ីរ៉ង់និងកូរ៉េខាងជើងពីរឿងបាញ់សាកល្បងមីស៊ីលដែលអាចបំពាក់ដល់ក្បាលគ្រាប់នុយក្លេអ៊ែរសៀតតវិមានដំឡើងសម្លេងផងដែររីគុណរុស្ស៊ីនៅក្នុងវិបត្តិអ៊ុយក្រែនទស្សនវិស័យការទូតរបស់ប្រធានរដ្ឋថ្មីអាមេរិកលោកដូណាល់ត្រាំប្រាប់ព្រមមិនអាចឲ្យគេមើលឃើញបានឡើយព្រោះសូម្បីតែប្រទេសសម្ព័ន្ធអន្តរជាតិរបស់អាមេរិកដូចជាអ៊
ដែលកើតមានដែលចំពោះប្រទេសសម្ព័ន្ធមិត្តគឺជាមួយប្រទេសអូស្ត្រាលីលោកប្រធានរដ្ឋអាមេរិកលោកដូណាល់ត្រាំនិងលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីកំពុងបន្តដំឡើងសម្លេងដាក់គ្នាតេតតងនឹងកិច្ចព្រមព្រៀងជាន់ពីខ្លួនដែលមានអាមេរិកក្នុងចំនួនលោកអូបាម៉ាបានចុះហត្ថលេខាជាមួយអូស្ត្រាលីកាលពីខែកញ្ញាកាលពីខែវិច្ឆិកាឆ្នាំ2016តែលោកដូណាល់ត្រាំមានបំណងលោកចោលកិច្ចព្រមព្រៀងនេះដោយចាត់ទុកថាជាកិច្ចព
lắng, nhưng sắp xương phía đẹp. Lúc mong bụt thí, hai đơn bụt thí đã miền chùm lũ nước nước rút thả trả cho mũi cả bị thay tìm ở phây bì khả thân ưu trăm bì bọn đọc ra mũi. Chùm mũi nâng lục chiên bì sắp nghi rộng bỏ trọc phì ổn rạ chiếc bòi bát bàn vào các liên lên bì xa mạ chức hiếp bạc xong cử chiếc hài. Bà tạm lý khách xung liên lên cho hạt lệ khá tạm bị thay tìm đọc ra mũi mẹ cả. Lúc mong bụt thí bình chạm mũ là hạt đàn xong liên lên thá lúc miền phía đất cách bẩm bênh ca nghe xa mạ cúm. Mình miền bê cực con đọc bẩm bênh ca nghe cả nạp bạc bẩm tỏ. Cô rùm lực thay ngay tìm đọc bầy mẹ cá. Sla tơ ban xâm rách đọc lên ai lục mong bụt thí nơi cao khung bẩn đỏ xăm. Đó miền lạc hàn mùi chùm nuốt bẩn tòa bì sla đọc bông. Khát bẩn tiên miền chế cho trở căn lúc bị bắt bằng có hàng xa đại chế tàn á. Miền sàn tầm ngôn tố hai bẩn chún tơ khung kháng nợ bồn thần kia khát. Cả bị thằng ngày tìm mập hay buôn khát thân út nàm bì bọn bắp ra mùi. Anh nhà thơ minh Campuchia bàn sản xong đò phía kỳ chân ở bần tò chùi Campuchia khả nông ca bao xâm át mình đã bày chiên tờ xâm rạch ở bán. Tự đá khả nông ca bao xâm át mình được Campuchia nơi ở ốc nơi chân nằm bì phoan mà phải bàm. Có bần tài xâm nát ít nơi bần tòn miên ca trả lời tốt bì phía kỳ chân ở dàng nà nụ tì. Xô mà chạy thả Campuchia trở ca trầm núi dàng hát ná buôn rơi liên đồ lá nơi khả nông phê xa cả cam bao xâm át mình. Cả bì phía thamay nít rọt thả bì bà สกามาเพียบบาสมาร์ตมินเนอร์กัมพูชีจับปิดชนามปีปอนดับปรำปีดอลชนามปีปอนดับปรำบุญ องค์การสังคมสิวเวลจำนวนสายสัมปรมัยสถาบันอัตงาตตีมาเผยประบุนคามากราบันเจงสิกได้คลายการรวมมุ้ยอัมพิวเนียอัลสลาโตปัดได้ซัดสิกได้สมรัยพัดดอนเตียโตหรือสกามาจุนองค์การมีตาทอมจิตใบเนี่ยเนี่ยถึงใบเตาบานสลาดอมบุ้งขัดกอกกองพัดดอนเตียโตปีบัดพัดดานกลุ่มนัดขนมบัดละมือกับริมกับไฮทานถ้วยโคคัดได้ชอบเมกเนอร์บัญชีไว้มวยเนอร์ทั้งไงตีสามสมุนเมกราสกามาจุนองค์การมีตาทอมจิตใบเนี่ยบานสมรัยมันโจรวมเนอร์ขนมสามนาคา ในขนมสกเรทไลน์การสกามจุนองค์การมีดาทอมจิตต่างใบเนี้ยบานสมรัฐมันโจรวมในขนมสามนาคาได้กิจล้วนเตอร์กาปฏิสอบพิสัยลุมอัดปัวดำเนินนี้ลังเวงในขนมสกเรทไลน์การรวมระบบองค์การสังคมสีเวิลด์จำนวนสายสัปปะรดสถาบันบานสสีแท้สกามจุนมีดาทอมจิตต่างใบรูปได้รูปมีหนุกสันมาแล้วหลกตรีสวิกีนำหลกซัมสำแนงมันแม่นเชี่ยวกระตุ้นหนุ่มตีพวกเก๊กือจีเนกาปีปาริท่าดอกลาแฮนได้บานโจรวมจำนายอย่างทมเทงดำใบกาปีทนเทียนทอมจิตดำไม่ดำไล่ระบบกัมพูชีอย่
ដែលបានបង្កប់ឲ្យសងសំណងខូចខាតមូលរៀនរៀលត្រូវឲ្យក្រុមហ៊ុនបងខ្សាច់ក្រុមហ៊ុនបងខ្សាច់ Direct Access និងក្រុមហ៊ុន International Rainbow ដែលប្តឹងពួកគេកាលពីខែកក្កដាឆ្នាំ 2015 ពីបាត់ផ្ដាំគម្រិតក្នុងបទល្មើសគម្រាមកំហែងឋានៈធ្វើឲ្យខូចខាតដែលភ្ជាប់នៅបញ្ជីអវ័យមួយតាមមាត្រា 28 និងមាត្រា 403មកភ័យ4នៃក្រមប្រមត្តនកម្ពុជាសកម្មជនទាំង 3ត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី 17 ខែសីហាឆ្នាំ 2015និងបានស
សូមជម្រាបជូនថាទន្ទឹមនឹងការបាក់សវនាការរបស់ស្លាវតោនៅថ្ងៃទី30ខែមករាខាងមុខសកម្មជនអង្គការមេដាធម្មជាតិដែលជាប់ពាក់ព័ន្ធក្នុងសំណុំរឿងនេះទាំង 3នាក់បានចាក់ចេញពីប្រទេសកម្ពុជាហើយដោយសារបារម្ភពីសុខភាពផ្ទាល់ខ្លួនលោកអ្នកនេះកំពុងស្ដាប់ការស្រាវជ្រាវព្រឹត្តិការណ៍កម្ពុជាប្រចាំសប្តាហ៍ នៅថ្ងៃច័ន្ទទី30ខែមករាក្រសួងសាធារណការនិងដឹកជញ្ជូនបានប្រកាសឲ្យដំណើរការជាផ្លូវការនៅប្រព័ន្ធស្វ័យប្រវត្តិកម្មសម្រាប់ការចុះបញ្ជីយានជំនិះការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះការផ្ដល់បានបើកបរយានយន្តនិងកម្មវិធីយល់ដឹងអំពីទ្រឹស្ដីនៃការបើកបរលើទូរស័ព្ទដៃបើតាមលោករដ្ឋមន្ត្រីស៊ុនចាន់ថុលការដាក់ឲ្យដំណើរការប្រព័ន្ធស្វ័យប្រវត្តិកម្មរបស់ក្រសួងនេះគឺជាការបំពេញការសន្យារបស់លោកជាមួយល
ទោះបីជាអវត្តមានតំណាងរាជគណៈបក្សសង្គ្រោះជាតិតាតំណាងរាជបក្សប្រជាជនកម្ពុជាទាំង63សម្លេងនៅថ្ងៃអង្គារទី31ខែមករាបានសម្រេចបោះឆ្នោតលុបចោលចម្ពោះទី12មេត្រា38ថ្មីនៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាដែលមានន័យស្មើនឹងលុបបំបាត់អំណាចប្រធានក្រុមប្រតិភិដ្ឋចរដ្ឋសភាសម្រាប់បកកាន់អំណាចការធ្វើវិសាស្ត្រនកម្មនេះគឺដើម្បីដោះស្រាយបញ្ហាប្រឈមនៃការលើកយកបញ្ហាផ្ទាល់ខ្លួនការកេងចំណេញនយោបាយការទាមទារសម
ក្នុងសម័យប្រជុំវិសាមញ្ញរដ្ឋសភាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានលក់លាយឡងរាល់ទ្រព្យសម្បត្តិកម្មសិទ្ធិរបស់លោកសំរងស៊ីរួមទាំងស្នាក់ការគណៈបកសង្គ្រោះជាតិនៅសង្កាត់ឆ្អឹងរ៉ែនិងដីធ្លីនៅតាមបណ្ដាខេត្តមួយចំនួនទៀតដើម្បីទាមទារសំណងជំងឺចិត្ត1លានដុល្លារនៅពេលសាលក្រមតុលាការចូលជាស្ថាពរលើពីនេះទៀតលោកនាយករដ្ឋមន្ត្រីក៏បានស្នើឲ្យរដ្ឋសភាធ្វើវិសាស្ត្រនកម្មច្បាប់ដ
ដែលមានចំនួនក្នុងគ្រោះថ្នាក់ចរាចរណ៍មួយយ៉ាងណាក៏ដោយលោកហ៊ុនសែនបានជាថាវប្បធម៌សន្តិនិរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅតែមានយ៉ាងហោចណាស់ត្រឹមថ្នាក់គណៈអចិន្ត្រៃយ៍នៃរដ្ឋសភា ចំណែកក្រុមអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិបានសម្រេចបញ្ចូលប្រជុំសភាហើយបានបើកទៅធ្វើសន្និសីទសារព័ត៌មានដើម្បីពន្យល់ពីស្ថានភាពវិញមន្ត្រីជាន់ខ្ពស់បកប្រឆាំងបានចាត់ទុកថាការធ្វើវិសោធនកម្មបាត់បញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសសារ៨ថ្មីគឺបកប្រឆាំងទទួលយកមិនបានទេតែបកប្រឆាំងអះអាងថាការលុបដំណែងប្រធានក្រុមតំណាងរាជមតិភាគតិចនៅរដ្ឋសភារបស់លោកកឹមសុខាគឺគ្មានប៉ះពាល់ដល់ផលប្រយោជន៍ជាតិនោះ
ទីស្នាក់ការបកមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកសុនឆៃបានប្រកាសថានេះមិនមែនជាពាក្យហៅការទេតែការមិនចូលប្រជុំសភានៅពេលនេះព្រោះជាទម្លាប់របស់គណៈបកសង្គ្រោះជាតិដែលយល់ឃើញថាបើសម័យប្រជុំសភាណាដែលអាចធ្វើសេចក្តីសម្រេចចិត្តប៉ះពាល់ដល់ផលប្រយោជន៍ជាតិនិងផលប្រយោជន៍ប្រជាពលរដ្ឋគឺបកប្រឆាំងមិនចូលប្រជុំជាមួយទេទន្ទឹមនឹងនេះអ្នកនយោបាយចាស់វសាលោកសុនឆៃ จัดตุกทากาทฟูวิสาตนากรรมบัตรบัญชีปฏิขนงสัพเพียประกาศ47ใบทำไมใบเมียนสำเลงหกสับปรำปีสำเลงกอนตรอทเวลางโดยแนะดำนางรีหรือบอกกันนักปะการอำนาจแต่ไอ้เองคือปะประชังมันจะตัวยอกบานตีพรูเวียขมิ้นซอมหัดซอมพอลหายเวียทเวลางโดยขมิ้นบุรุษทันฉบับข้อนิติวิธีฉบับหนึ่งปะปอตะดาดำนาคาและที่ประชิดตะปไตยเนื้อสระขมาย บทไทยปีนี้มันไตรจวนคู่คณะปะประชังลุกซนชัยลุกเอ็นชัยเอียงหนึ่งลุกย่ำสวรรค์บานมู่มอดเบาสลายท้าการลุบดำนายประเทศครอมดำนางเรียมาเตะพิเตะในรอบสเพียคือจะการลุบสถาบันลุบยุนการสเพียมันแมนจะการลุบดำนายบอกกลุ่มสขาใต้มือหมกตีจมปูมันไตรจวนคู่คณะปะประชังอย่างใบรูปนี้ตัวในทีนี้คือเวียนยุนการสำคัญได้เอาคณะปะจบชนะแตงปีได้ปิดดามก มันยุลปิดเนียคือบานมกองกุยจุเจเนียนึ่งปัญยุลขณีตะเวนตะมกจานากระดาษปะประชังบานชรานจาวเปียรบบอปรมกกระนาปะการอำนาจได้ชาวท้าการลูกตำนายนี่คือโดยซาแต่ปะประชังเชแต่จุมรุ่นเอาชุบจอจาขณีนึ่งรกเพลดอกเลยเนี่ยตู้ได้จิกาลูกใดแต่เลือเรื่องตุลาการจุมปูกระนาปะประชังครมแนะนำนางเรียกกระนาปะการอำนาจบานโยกปัญหาบกกลหมกโลกลอมขณีจุมวยนึ่งปัญหาสถาบัน
ដោយឡែកលោកហ៊ុនសែននៅរដ្ឋសភាបានប្រមានថានឹងលក់ឡៃឡុងទ្រព្យសម្បត្តិរបស់លោកសំរង្ស៊ីរួមទាំងស្នាក់ការគណៈបកសង្គ្រោះជាតិនៅចាក់អង្រែដែលដាក់ឈ្មោះលោកសំរង្ស៊ីផងដើម្បីជាការទាមទារសងជំងឺចិត្ត 1 ខែ 2023 លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលទើបអស់ដំណែងជាប្រធានក្រុមអតិភិបតិញក្នុងរដ្ឋសភាបានថ្លែងប្រាប់សមាជិករបស់ខ្លួនការពីថ្ងៃទី 61 ខែមករាកុំឲ្យភ្ញាក់ផ្អើលចំពោះរឿងរ៉ាវដែលគេបង្កឬបង្កើតការតចានោះខណៈការបោះឆ្នោតកាន់តែខិតជិតមកដល់នៅក្នុងកិច្ចប្រជុំផ្ទៃក្នុងជាមួយថ្នាក់ដឹកនាំមូលដ្ឋានគណៈបកសង្គ្រោះជាតិត្រូវផ្ដោតលើកិច្ចការឆ្ពោះទៅរកការបោះឆ្នោតដើម្បីនាំមកនូវការផ្លា
ក្នុងពិធីចាយសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យជាតិកម្ពុជាយកច្បាប់ស្តីពីគណៈបកនយោបាយត្រូវធ្វើវិសោធនកម្មដើម្បីបន្ថែមថាអ្នកដែលជាទណ្ឌិតគឺមិនអាចធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយបានឡើយគណៈបកសង្គ្រោះជាតិថាការធ្វើវិសោធនកម្មនេះនឹងធ្វើឲ្យប្រជាធិបតេយ្យនៅកម្ពុជាដើរថយក្រោយទន្ទឹមនឹងនេះក្រុមអ្នកវិភាគនៅកម្ពុជាបានព្រួយបារម្ភយ៉ាងខ្លាំង ក្រៅពីនេះលោកហ៊ុនសែនបានលើកឡើងពីការចង់ឲ្យគូនយោបាយពាណិជ្ជកម្មអន្តរជាតិ ជុំវិញបញ្ហាគណៈបកនយោបាយទូទៅលោកនាយករដ្ឋមន្ត្រីចង់ឲ្យច្បាប់ស្តីពីបកនយោបាយយកលំនាំតាមច្បាប់នៅក្នុងប្រទេសថៃដោយកំណត់ថាបកនយោបាយណាធ្វើផ្ទុយពីច្បាប់ត្រូវរំលាយចោលតែម្ដងហើយហាមឃាត់សិទ្ធិធ្វើនយោបាយទាំងស្រុងតាមទៀត បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគូបញ្ជាក់ថានឹងមិនអនុញ្ញាតឲ្យរដ្ឋមន្ត្រីបីរូបរបស់ខ្លួនចូលទៅបំភ្លឺនៅសភាតាមការអញ្ជើញរបស់តំណាងរាជគណៈបកប្រឆាំងនោះទេនេះក៏ព្រោះតែគណៈបកមិនចូលប្រជុំសភានៅថ្ងៃទី2ខែកុម្ភៈរដ្ឋសភាចេញសេចក្តីប្រកាសសម្រាប់ផ្អាកជាបណ្ដោះអាសន្ននៅការបញ្ជូនសំណើក៏អញ្ជើញរដ្ឋមន្ត្រីឲ្យទៅបំភ្លឺចំពោះគណៈកម្មការនានានៃរដ្ឋសភាដែលដឹកនាំ
ដែលមានចំនួនក្នុងក្រុមហ៊ុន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 
ដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរ
ដែលមានជំនួសនៅក្នុងគ្រោះថ្នាក់ចរាចរណ៍មួយនៅស្រុកខ្មែរសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ម៉ាស៊ីនតែក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគុណប្រភេទតាមតម្រូវការរបស់លោកអ្នក នៅថៃគឺរំលាយក៏នៅមើលប្រមាណឆ្នាំរំលាយអស់បាក់ប្រមាណនោះឥឡូវគាត់បាក់របស់ថៃស៊ីនចុះថៃថៃទៅរំលាយក៏កើតបាក់កម្លាំងប្រជាជនរំលាយទៀតគាត់នៅសមាគមទៅវិញគាត់ទៅធ្វើអាហ្នឹងទៅធ្វើមួយចុងភៅតាមទូទួបាត់សម្ដែងនយោរដ្ឋមន្ត្រីគេរំលាយបាក់ទៀតបានបកើតទៅជាបាក់ប្រភេទថៃហើយក្នុងពេលរំលាយក្នុងគណៈកម្មការនយោបាយតាមប្រមាណបាត់សិទ្ធិទាំងអស់ហាមឃាត់ប្រាំឆ្នាំអត់ឲ្យឲ្យធ្វើនយោប
ស្របពេលនឹងការថ្លែងដូច្នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានជំរុញឲ្យក្រុមការងារជំនាញផ្នែកច្បាប់របស់គណៈបកប្រជាជនកម្ពុជាពន្យល់សេចក្តីព្រៀងនៃវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះជាបន្តផងដែរ។រឿងបញ្ហាវាមិនដែលឲ្យអាណាអ្នកទោះមកធ្វើប្រធានគណៈបកមកទេដល់ឲ្យក្នុងនោះហើយមិនមែននិយាយលេងទេទៅណាមិនសល់មិនចុះហត្ថលេខាប្រកាសអត់ហុកមួយ របស់គណៈបកប្រជាជននៃនេះប្រជុំខ្ញុំស្នើសុំដល់ប្រជុំតាមរងាជាងវ៉ាដែលកុំប្រជុំជុំពេកមើលហើយទៅដល់ទៅសម្រេចទៅហួរយ៉ាយធ្វើញាត់ចុះហត្ថលេខាស្នើទៅរដ្ឋាភិបាលទៅតាក់ទងទៅនឹងផលប៉ះពាល់ជាវិជ្ជមាននិងផលវិបាកនានាដែលបណ្ដាលមកពីការកែប្រែច្បាប់ស្តីពីគណៈបកនយោបាយនេះលោកបណ្ឌិតមាសនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមចាប់អារម្មណ៍ មួយបើយើងមើលពីខាងវិជ្ជមានទេវាជាផ្នែកមួយដែលអាចជួយឲ្យគណៈបកនយោបាយមានគណៈបកនយោបាយនេះមានការប្រុងប្រយ័ត្នទៅទីអនាគតនៅពេលដែលខ្លួនឯងធ្វើស្អីមួយគឺត្រូវគិតគូរអំពីថាតើធ្វើនឹងជាខុសនឹងច្បាប់ឬក៏ត្រូវនឹងច្បាប់ហ្នឹងវាជាផលវិជ្ជមានក៏ប៉ុន្តែនៅសុខហើយគេអាចធ្វើជាការនិបានដោយសារតែប្រព័ន្ធក្រុងខ្សែប្រព័ន្ធតុលាការរបស់គេហ្នឹង គេនៅមានភាពឯករាជ្យនៅគួរជាទីទឹកចិត្តអញ្ចឹងនៅពេលដែលមានដំណងណាមួយប្រព្រឹត្តឲ្យខុសហើយតឡាការគេបានបញ្ជូនទៅទីឯករាជ្យគេទៅរកឃើញរឿងនឹងបិទប្រកាសមែនអញ្ចឹងការចេញច្បាប់បែបហ្នឹងគឺវាអត់អីទេវាមានគេថាមានការទទួលយកទាំងកងខាងគុំភាគីទាំងកងខាងដែលខាងចំណោមអ្នកនយោបាយណាលោកបណ្ឌិតសុកទូចសកលវិទ្យាធិការសកលវិទ្យាល័យខេមរៈនិងជាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយ យើងសួរថាបកកាច្បាប់នឹងវាជាវៀងអង្គមាថាមួយនៅក្រៅប្រទេសមួយនៅក្នុងប្រទេសអាក្រៅប្រទេសគាត់វាយសេរីគាត់ផ្ដាល់សេរីគាត់និយាយតាមចិត្តតាមអីចឹងទូរការគាត់គួរជួងឡើងរីងផងគាត់ចាប់ដើមផ្ដាល់អញ្ចឹងទេវាធ្វើឲ្យការគេចម្រាញ់នៅក្នុងការគូសស្នេហ៍ឬវាបាក់មួយមួយហ្នឹងក៏វាធ្វើឲ្យវាមានសម្ពាធវាសំការសាមជ្ឈិមួយជាមួយទីពីរវាអាស្រ័យទៅខាងតែអ្នកនយោបាយ តើយើងត្រូវតែទទួលយកយ៉ាងម៉េចក្នុងការប្រយុទ្ធតតាមជាមួយដៃហើយទី3ខ្ញុំជឿជាក់ថាការវិសោធនកម្មច្បាប់ក៏យើងឃើញថាអ្នកនយោបាយកំពុងតែស្ថិតនៅក្នុងភាពចាស់ទុំហើយមិនចង់យកអំណាចបុគ្គលណាមួយមកប្រើប្រាស់សម្រាប់ដោះស្រាយឬសម្រាប់កែច្បាប់ទេគឺការយករដ្ឋធម្មនុញ្ញការយកសុភាដើរតួនាទីវាគឺជាការល្អ លោកបណ្ឌិតឈៀងវណ្ណរិទ្ធប្រធានវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្រនិងជាអ្នកជំនាញសិក្សាស្រាវជ្រាវតំបន់អាស៊ីយើងមិនអាចយកប្រព័ន្ធនយោបាយប្រទេសណាមួយមកធ្វើថាកូពីបានទេខ្ញុំគិតថា
ລະທິບຈິດຕະປະໄຕກະນະປະກາຍລັດຖະບາດໃດກະນະປະໂຕກະນະປະພົມຄືສັດແຕ່ມີຕົວນະທີສໍາຄັນໃນក្នុងການຕໍ່ຕົງໃນລະທິບຈິດຕະປະໄຕຈັ່ງເດປະຊັ້ນວ່າປຸມມີກະນະປະໄທຖາກາຍລັດຖະບາດໃດກະນະປະປະຊັງນັ້ນຄັ້ງເດວີອາດຖືເອົາລະທິບຈິດຕະປະໄຕນັ້ນກໍວີຕົງຂ້ອຍໄດ້ປິພູທາວີຂ້ວະໃນການຈູລຮ່ວມໃນក្នុងການປະພິດສາໂດຍເຊິ່ງຂ້ອຍຄິດຖ້າຈອງມັນຈອງ អនាគតនៃជីវិតនយោបាយឬក៏លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាពឹងផ្អែកទៅលើការពិភាក្សាក៏ដូចជាការធ្វើការរួមគ្នារវាងបណ្ដាគណៈបកនយោបាយទាំងធំទាំងតូចទាំងមកលោកបណ្ឌិតចាន់វិបុលសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយ ยิ่งเคยหาตีมุ้ยคือการบัญชีการบัญชีมุ้ยได้มีสมานมาทำงานดีหรือพิพูดดังนั้นให้ท่านคณะปฏิบัติชนให้คณะปฏิสุขุชีตในครั้งอันนั้นนี่คือความเรียนสมานมาทำงานตั้งแต่ปุ่นปีเจย์ในการบัญชีการบัญชีมุ้ยปีในปีก่อนหน้าผมไปยิ่งเชิงคือเกิดปัจจัยหนึ่งพอสมควรอย่างทุนทัวร์ตลอดการปุ่นปีเจย์มุ้ยได้อันนี้คลิปสมานมุกสมานหมดที่นี้ให้ ที่มันดังฉบับนะฮะคณะปฏิบัติชนลูกเมียนการปกครองครั้งนะแต่ประชาชนชนบทลุกมีจังไอ้คือบางทีลูกชายเราอุทิศคุปต์บางแจ้งอาจขอไอเดียเอาไว้ในลูกบ้านเพื่อเด็กดูเอาไว้ในลูกบ้านเพื่อจมูกหนึ่งสำนักอย่างนั้นดอมรานเดอร์กาตีได้จับประกันทะลุขมิบมาอาศัยมวยปีนี้ชิมวยคลินิกลูกส่งไอซานเนี่ยนอมเปียกคณะปฏิบัติชนกัมพูชี ตอบเจ้าการเลือกนางปีกาเพคลาดทายผลยลปีแฮทพอลในวิสาตนกรรมฉบับตามปัจจุบันคณะปฏิชนมันได้มีการเพคลาดกันออกมาที่ว่าอันนั้นจะมันจีมวยจะมันจีปีคือฉบับคณะปฏิโยบายนั้นเวียนเมียนตังปีมาเพย์ชนะมุนไหมยังได้คลองกัดการอนุวัตมาเพย์ชนะไหมเวียนเล็กจังเนื้อปัญหามวยจำนวนใบจำไปเจอแต่เพื่อวิสาตนกรรม ดูเช่นเวียจิตกาสมรัยกาจำไปสมนุปโภชจำไปจงกาไปทุ่มวิสาตนกรรมดำไม่เอาฉบับที่วิอาการดำเนินสกัดตะเพียบหอยหนึ่งวิสอบไปตามตะเพียบกาใบในปัจจุบันตะเพียบอีกบ้างใต้ลมบันดึกนี้บานเลือกล้างปีกาสมดายกาปรวยบารมปีมหาชนจมพัวไอกระดิจเพียบในประปอนยุติทว่ากัมพูชีถ้าอาจจอบแปะป้อนหนึ่งวิสอบตนกรรมฉบับนี้ ปัจจุบันนั้นเจนมองห้างอีกเป็นได้ออกตะกอนตลาดการยืนในแต่บทเป็นชวนที่ยืนรายนี้ยืนกระทำยืนนั่งประกอบอันนี้ปัญหาการประชาชนที่ยืนนั่งหาจึงนักการเมืองนั้นเนี่ยคือการกำลังบอกที่จะไปคืนที่จะมองจะไปที่จะนำมาสู่จุดเซ็งเซ็งการเมืองมาจึงเป็นเรื่องที่ต้องกำลังมุ่งจะตัวเราการจับประกันใครจะจับประกันนี้มันรู้เนี่ยนะมุ่งจะทำให้เราคืนเนี่ยมาเข้าเวลาเสริมนะนี่คือการพูดบารมีเนี่ยแต่ต้องแต่หนึ่งปัญหาประชมมันต่อปีวิสาตนกรรมฉบับโลกมันเดินสกุลมันไ
ញ្ហាប្រឈមនេះប្រឈមវាមានតិចតួចកាលណាយើងយកផ្លូវច្បាប់ទៅអនុវត្តប្រឈមកម្រិតលើតែបើយើងមិនយកច្បាប់ទៅអនុវត្តទេហើយបើសិនជាឬហេតុការណ៍កើតឡើងមកមើលប្រវត្តិសាស្ត្រកម្ពុជាដែលប្រើកម្លាំងបាយធ្វើជាដំណោះស្រាយគឺមានតែហិនហោចប្រទេសជាតិទេហើយចុងក្រោយនេះយើងឃើញថាប្រទេសរបស់យើងចូលដំណាក់កាលមួយដំណាក់កាលត្រូវការមានភាពវិឆ្លាតរបស់តែនយោបាយមិនអាចរុញកម្ពុជាឲ្យទៅមានសង្គ្រាមតរជាតិទេព្រោះកាលណាមានសង្គ្រាមតរជាតិយើងមិនដឹងយកអីទៅអភិវឌ្ឍជាតិទេព្រោះរយៈពេល30ឆ្នាំនេះព្រៃក៏អស់ហើយត្រីក៏វាអស់ដែរចឹងគឺត្រូវតែមានវិសោធនកម្មច្បាប់ធម្មនុញ្ញដើម្បីឲ្យមានស្ថិរភាពនយោបាយនិងដើម្បីឲ្យមានសេចក្តីសុខសេនសានក្នុងជាតិសាសន៍នេះបាទលោកបណ្ឌិតច័ន្ទវិមលសន្និដ្ឋានថាទង្វើនេះគឺជាការគិតតែពីប្រយោជន៍ផ្ទាល់ខ្លួននិងបព្វពួកយើងឃើញថាចរិតនៃការផ្លាស់ប្ដូរនៅពេលនេះគឺមិនមែនជាចរិតនៃការផ្លាស់ប្ដូរមួយដើម្បីប្រយោជន៍ជាតិទេគឺព្រោះថាការផ្លាស់ប្ដូរបែបនេះគ្រាន់តែជាមធ្យោបាយមួយគម្រាមគំហែងហើយចង់ថាប្រះរដ្ឋាភិបាលដើម្បីបញ្ចប់ជីវិតនយោបាយរបស់ប្រធានគណៈបក្សសាមគ្គីគណៈបក្សប្រជាជនសាមគ្គីនេះអញ្ចឹងវាបានបង្ហាញឥរិយាបថ
ការវិជ្ជាមួយត្រូវដល់សាធារណជនហើយជាពិសេសគឺជាប្រតិកម្មនិងយុវជនឲ្យឃើញការនិច្ចបាស់អំពីអ្នកនៃការអំណាចការប្រើប្រាស់អំណាចមួយដែលក្នុងគោលដៅបំរើតែប្រជាជនរបស់ខ្លួនហើយនៅក្នុងរបស់ខ្លួនការធ្វើពិសោធនកម្មនៃច្បាប់ស្តីពីគណៈបកនយោបាយត្រូវគេកត់ត្រាដល់ការធ្វើបែបនេះដើម្បីប្រឆាំងនឹងលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលមានទោសតែលោកសុកអេសានថាច្បាប់នេះគ្របដណ្ដប់គ្រប់គណៈបកនៅកម្ពុជា ตอนนี้ตอนในช่วงสมัยมอชอนั้นบ้านพ้องตายก็เรียนหลักเพียงไอ้เธอเพียงคณะปะวิอัตรายวิปัจจัยเนี่ยฉันเลยไปแต่เธอวิสาธนกรรมนั้นเอาตามสมสอบประธานสภากาทำไมมันแมนการเพื่อวิสาธนกรรมมันสมไปแต่เลยช่วงสมรังสีมวยกี้อันนั้นคือเท้าเธอเมียนศิษย์สารเพียงอาวุธครุกคณะปะครุกประเทศอนุประเทศคณะปะนโยบายต่างๆได้มีอาชีพเพียงในกรรมเชียร์โดยใช้เมียนตัวครูเนี่ยนะบอกตัวครูก็จะไปเรื่องไปย้อยคณะปะเชียร์ชนแต่อันนี้ไปย้อยต่างๆคณิไอ้การเพียงต่าง
ជាតិប្រសិនបើយើងមើលទៅអស់គ្នាគាត់គ្រាន់តែជាមានជំនួសគ្នារវាងអ្នកដឹកនាំគណៈបក្សប្រជាជនមួយហ្នឹងមានដឹកនាំនឹងមន្ត្រីជាន់ខ្ពស់នៃគណៈបក្សប្រជាជនកម្ពុជាអញ្ចឹងយើងមើលកន្លែងនេះបញ្ហារបស់លោកសំរងស៊ីមិនមែនជារឿងរបស់ជាតិទេមានថាគាត់មិនមែនជាជំនួសផលប្រយោជន៍ទាំងអស់សម្រាប់ជាតិទេផលវិជ្ជាមានអកុសលជាតិទេប៉ុន្តែនេះគឺកើតឡើងដោយសារតែអ្នកនយោបាយទាំងពីរហ្នឹងគាត់ចង់ឆេះឆាញ់គ្នា
ដែលមានទំនាក់ទំនងនៃប្រជាជាតិខ្មែរឡងទីបាទលោកស្រីនៅនេះកញ្ញានៅពេលនេះកម្មវិធីព័ត៌មានរបស់យើងជិតឈានដល់ទីបញ្ចប់ហើយតែមុននឹងបញ្ចប់នឹងខ្ញុំសូមសង្ខេបជូនព័ត៌មានសំខាន់ៗណឹងវិញ រដ្ឋាភិបាលកម្ពុជាមិនយល់ស្របចំពោះការប៉ុនប៉ងធ្វើអន្តរជាតិទៅពាណិជ្ជកម្មបញ្ហារុហិញ្ញាទេដោយចាត់ទុកបញ្ហានេះថាជាបញ្ហារបស់ប្រទេសភូមិមានពីបតាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលក្នុងឱកាសដែលប្រមុខរដ្ឋាភិបាលកម្ពុជាកំពុងជួបជាមួយប្រធានាធិបតីភូមិមាននៅថ្ងៃទី4ខែកុម្ភៈនេះអ្នកសិក្សាពីទំនាក់ទំនងអន្តរជាតិបានលើកឡើងថាកម្ពុជាគួរតែចូលរួមចំណែកដោះស្រាយសឹងភារៈជូនព័ត៌មាននេះលោកខៀវក
ការបង្ហាញចំហរបស់កម្ពុជានៅពេលនេះគឺជាគោលនយោបាយមួយគោរពនិងឲ្យតម្លៃខ្ពស់ចំពោះអធិបតេយ្យភាពរបស់ភូមាកាលលើកឡើងរបស់កម្ពុជាពេលនេះក្រោយពេលដែលប្រទេសក្នុងតំបន់អាស៊ានដូចគ្នាបានបង្ហាញចំហរផ្ទុយពីកម្ពុជាក្នុងបញ្ហាជនជាតិរូហិងយ៉ានេះត្រូវបានលើកមកដាក់លើតុនៃអាស៊ានហើយដូច្នេះកម្ពុជាត្រូវបត់បែនដើម្បីរួមចំណែកក្នុងការដោះស្រាយបញ្ហានេះលោកបន្តថាទោះបីជាកម្ពុជាមិនបានលុបដៃជ្រៅក្នុងបញ្
ការដំឡើងសាក់អង្គរៈដែលមានតំណាងរាជគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2015 គឺធ្វើឡើងទៅតាមច្បាប់លក្ខន្តិកៈរបស់កងយុទ្ធពលខេមរៈភូមិន្ទការបញ្ជាក់យ៉ាងដូចនេះធ្វើឡើងបន្ទាប់ពីការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអោយរដ្ឋមន្ត្រីចំនួន3ក្នុងនោះមានលោកទៀបាញ់ផងចូលបំភ្លឺនៅសភាតាមការស្នើសុំរបស់គណៈបក្សសង្គ្រោះជាតិហេតុឧត្តមលំអិតព័ត៌មាននេះឆ្លើយតបនឹងសំណួរអ្នកសារព័ត
ពីនេះគណៈបកប្រឆាំងពីរនាក់ឲ្យរងរបួសកាលពីពេលកន្លងទៅលោកទៀបបានរដ្ឋមន្ត្រីក្រសួងការពារជាតិបានបញ្ជាក់ច្បាស់ថាក្រសួងបានអនុវត្តទៅតាមច្បាប់និងស្របទៅតាមលក្ខន្តិកៈរបស់កងយោធពលខេមរៈភូមិន្ទជាពិសេសគឺធ្វើឡើងស្របទៅតាមពេលវេលាជាក់លាក់ម្យ៉ាងវិញទៀតជំវិញការលើកឡើងថាហេតុអ្វីបានមានការដំឡើងសាកទៅដល់ជនដែលមិនទាន់បានបំពេញទោសគ្រប់ចំនួនទៅតាមអំណាចសារក្រមរបស់តុលាការនៅឡើយនោះលោករដ្ឋមន្ត្រ
ជំន្នៃលោកអេងឆៃអៀងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានលើកឡើងថាការដំឡើងសាក់នេះគឺជារឿងមិនសមស្របវាជាការរំលោភច្បាប់រួមទាំងលក្ខន្តិកៈកងយុទ្ធពលខេមរៈភូមិន្ទក៏ដូចជារដ្ឋធម្មនុញ្ញកម្ពុជាដែរលោកបន្ថែមថាជាធម្មតាអ្នកដែលមានទោសគេមិនអាចដំឡើងសាក់ឲ្យទេហើយការដំឡើងសាក់នេះមិនដឹងជាយោងទៅលើច្បាប់អ្វីនោះទេសូមបញ្ជាក់ថាការពីពេលថ្មីៗនេះព្រះមហាក្សត្របានបង្គាប់តែងតាំងវរៈសេនីយ
ងដែរនោះក៏ទើបតែទទួលបានការឡើងឋានន្តរស័ក្តិពីវរៈសេនីយ៍ទូទៅជាវរៈសេនីយ៍ឯកកាលពីឆ្នាំ2016សូមរំលឹកឡើងវិញថាករណីវាយអ្នកតំណាងរាស្ត្រគណៈបកប្រឆាំង2រូបបានកើតឡើងកាលពីចុងខែតុលាឆ្នាំ2015ធ្វើឲ្យអ្នកតំណាងរាស្ត្រទាំង2អ្នកនោះគឺលោកញយចម្រើននិងគង់សភារងរបួសនឹងត្រូវបានបញ្ជូនទៅព្យាបាលនៅបរទេសជនដៃដល់ទាំង3គឺបានបង្ហាញមុខសារភាពទោសហើយសាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្តន្ទាទោសពួកគេទាំង3អ្នកដាក់ពន្ធនាគារម្នាក់ៗ4ឆ្នាំក៏ប៉ុន្តែទោសនេះអនុវត្តក្នុងគុកបានតែម្នាក់ៗ1ឆ្នាំប៉ុណ្ណោះហើយចំនួនទោសដែលនៅសល់គឺត្រូវបានព្យួរពួកគេត្រូវបានដោះលែងឲ្យមានសេរីភាពវិញកាលពីថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2016កន្លងទៅលោកលោកស្រីនិងកញ្ញាពេលនេះកម្មវិធីព័ត៌មានរយៈពេល2ម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណភក្តីភាពរបស់លោកអ្នកដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ចាប់ពីវេលាម៉ោង2នេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 2:30 នាទីលោកអ្នកបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកសូមអរគុណដល់ស៊ីថាបដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំសរសើរពិសេសដល់សហការីនៃវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា